សួស្តីចំពេលខ្ញុំឲ្យពូតទៅមន់ស៊ីណាមន់នេះចាំយូរហើយការចាំមន់នេះធ្វើឲ្យលឹកឃើញការខ្ញុំនៅប្រទេសយើងអាយុ20ឆ្នាំមិនទាន់ចេញមកប្រទេសបារាំងមានវិធានការរបស់រដ្ឋាភិបាលលន់នល់ជំនាន់នោះឲ្យចាំមន់ដូចគ្នាអញ្ចឹងវិធានការហ្នឹងគឺគ្រូរបស់ខ្ញុំម្នាក់ដែលគួយគ្រូសេដ្ឋកិច្ចទៅសាលាច្បាប់គាត់ឡើងធ្វើរដ្ឋមន្ត្រីគាត់ឲ្យនាំគ្នាចាំមន់ប៉ុន្តែជាវិធានការមួយមិនអាចទទួលជោគជ័យបានដោយហេតុថាយើងអត់មានដីស្រែធ្វើស្រែដើម្បីបានអង្គបានអីព្រោះជាសម័យសង្គ្រាមអ្វីដែលយើងដោះស្រាយតែមួយចំណុចហើយមួយចំណុចទៀតយើងគ្មានលទ្ធភាពដោះស្រាយគឺសង្គមយើងមិនបានទទួលលទ្ធផលល្អទេខ្ញុំនឹកឃើញឯកសារមួយជាឯកសារចំនួនសាធារណរដ្ឋនិយាយអំពីសុទ្ធមន់តម្លៃសុទ្ធមន់យ៉ាងម៉េចអីម៉េចខ្ញុំយកមកតាមទុកជាអនុស្សាវរីយ៍គឺថាបាននេះឯងសុទ្ធមន់ណាសុទ្ធមន់សុទ្ធទាសុទ្ធមន់សុទ្ធទាមួយគ្រាប់65រៀលសុទ្ធទាមួយគ្រាប់75រៀលក្នុងឆ្នាំ74ណាហ្នឹងហើយចំនួននោះឆ្នាំ74 75ហ្នឹងលោក Greenspan ខ្ញុំមានសភៅរបស់គាត់ជាទីប្រឹក្សារបស់ប្រធានាធិបតី Gerald Ford ខ្ញុំមើលសភៅរបស់គាត់ហ្នឹងប្រទះឃើញចំនួនម៉ាយ៉ាហ្គេឆ្នាំ75ដែលខ្មែរក្រហមអូសយកនាវាម៉ាយ៉ាហ្គេរបស់អាមេរិកកាំងនោះគេទៅពិគ្រោះគ្នាជាមួយប្រធានាធិបតីគេអនុញ្ញាតឲ្យប្រើអាវុធដើម្បីយកនាវានោះមកវិញហើយដល់មើលចុះមកក្រោមនេះមកនិយាយអំពីវិធានការសេដ្ឋកិច្ច VIP inflation now គឺថាធ្វើយ៉ាងម៉េចដើម្បីបំបត្តិអតិផរណានៅប្រទេសអាមេរិកកាំងចំនួននោះអតិផរណាឡើងដល់ទៅ10% នោះអតិផរណាហើយនោះក៏ដូចគ្នាដូចខ្ញុំនិយាយមិនចឹងដែរគឺថាបើដោះស្រាយបញ្ហាតែមួយចំណុចហើយអ្វីផ្សេងទៀតដែលយើងមិននឹកឃើញថានឹងឲ្យដោះស្រាយបានវាអត់មានប្រសិទ្ធភាពទេលោក Greenspan គាត់មិនយល់ស្របនឹងការដោះស្រាយដោយបញ្ចុះតម្លៃទំនិញគាត់និយាយថាបើបញ្ចុះតម្លៃទំនិញសម្រាប់អ្នកដែលលក់នៅទីផ្សារចុងចប់បំផុតហ្នឹងគ្នាខាតពីព្រោះអ្នកថ្លៃដើមនោះគេមិនចុះតម្លៃគាត់និយាយយ៉ាងសរុបយ៉ាងស្រួលស្ដាប់អញ្ចឹងរឿងជាទូទៅគឺអញ្ចឹងតែកាលណាមិនធ្វើដំណោះស្រាយស្របគ្នាព្រមគ្នាទេបញ្ហាសង្គមមិនអាចមានដំណោះស្រាយបានដោយប្រសិទ្ធភាពទេសុទ្ធមន់នេះខ្ញុំយកមកគ្រាន់ថាមិនចំជីវិតអីទេគាត់ថាកាលណាវាយើងចំវាចំយើងវិញវាបានជាសុទ្ធហើយសុទ្ធនេះជាសុទ្ធធម្មជាតិគឺអត់មានជាតិគីមីណាទោះយ៉ាងនឹងក្តីមន់ខ្ញុំទាំងអស់មាន4ក្បាលឬសល់តែ3ក្បាលមកក្បាលនោះមួយថ្ងៃនោះស្រាប់គឺវាងាប់នឹងវាទៅស៊ីទៅកើឯណាមានពុលជាតិគីមីឯណាប៉ុន្តែផ្ទះនេះអត់មានដាំជាតិគីមីឯផងមិនយល់តទៅសោះអស់ហ្នឹងវាជាកងចាក់បើកាលណាចិញ្ចឹមវាដោយមិនល្អឬក៏វាទៅប្រទះនឹងរបស់ដែលគ្មានអនាម័យវាងាប់ជាកងចាក់ដូចបដិចសមុបាទប្រវត្តិរបស់ពុទ្ធលោករៀនបដៅមើលថាអវិជ្ជាបច្ចយាសង្ខារាបច្ចយានិមរូបាំងបច្ចយាសលាយតនៈអីចឹងបានសេចក្តីថាបើស្អីមួយរលត់ត្រូវមានរលត់តគ្នាស្អីមួយដែលកើតឡើងត្រូវកើតតគ្នាអ្វីដែលយើងធ្វើដំណោះស្រាយនៅចំណុចណាមួយត្រូវធ្វើដំណោះស្រាយនៅចំណុចទៀតតគ្នាបើមិនចឹងទេឲ្យចំតែមន់អត់មានស្រីអញ្ចឹងមិនខាត់សង្គមរបស់យើងវាមិនរីកចម្រើននឹងហើយគាត់ចែកម្លែកជាអនុស្សាវរីយ៍តែប៉ុណ្្នឹងណាអរគុណច្រើនសូមជម្រាបលា